មិនចាំបាច់ចំណាយពេលរកខ្លួនឯងទេបើខ្លួនឯងកំពុងធ្វើអីឲ្យធ្វើអាហ្នឹងឲ្យល្អបំផុតទៅនឹងរកឃើញខ្លួនឯងហើយហើយបើសិនជាអាការងារកំពុងតែនៅក្នុងដៃមិនព្រមធ្វើឲ្យល្អហើយអង្គុយរកខ្លួនឯងឲ្យរកតែមិនឃើញ កណាសូមក្រាបថ្វាយបង្គំព្រះតេជគុណគ្រប់ព្រះអង្គហើយក៏សូមជម្រាបសួរបងប្អូនជនរួមជាតិទាំងនៅក្នុងប្រទេសទាំងនៅក្រៅប្រទេសបាទហើយជាពិសេសគឺថាសូមផ្ញើចិត្តនឹករលឹកទៅដល់បងប្អូនដែលនៅក្រៅប្រទេសដោយសារខ្ញុំកណាខ្ញុំបើគិតទៅថាគេហៅថា domestic man បាទមនុស្សក្នុងស្រុកមិនសូវជាបានចេញក្រៅប្រទេសញឹកញាប់ច្រើនដូចគេទេគឺច្រើនតែធ្វើដំណើរនៅក្នុងប្រទេស អញ្ចឹងឮសូរគេនិយាយនៅស្រុកក្រៅនៅអីហ្នឹងនៅអាមេរិកនៅបារាំងនៅអូស្ត្រាលីហ្នឹងគឺថាបានតែស្ដាប់គេគ្រាន់តែសប្បាយចិត្តតែមិនដឹងថាថ្ងៃណាបានទៅទេអញ្ចឹងទោះបីជាខ្លួនមិនបានទៅក៏សូមផ្ញើចិត្តនឹករលឹកទៅបងប្អូនជនរួមជាតិទាំងអស់ដែលនៅបណ្ដាប្រទេសផ្សេងៗនៅក្នុងលោកហើយក៏នឹករលឹកដល់បងប្អូនដែលនៅក្នុងស្រុកនេះផងដែរជាពិសេសគឺថាបងប្អូនកំពុងតែស្ដាប់คลิปនេះតែម្ដងបាទអញ្ចឹងសូមនឹករលឹកសូមទទួលយកនូវការគោរពស្រឡាញ់ពីខ្ញុំបាទ សោមសម្បត្តិហើយថ្ងៃនេះគឺថាចង់ចែករំលែកនៅចំណុចមួយដែលថាយើងមិនរីកចម្រើនមិនមែនដោយសារខ្វះគំនិតល្អគំនិតថ្មីនោះទេតែយើងខ្វះការយល់និងការអនុវត្តនៅគំនិតល្អល្អដែលមានរាប់មិនអស់បាទអញ្ចឹងជាក់ស្ដែងបើសិនជាបងប្អូនណាដែលឥឡូវនេះបាទកំពុងតែមានអារម្មណ៍ថាខំប្រឹងដល់ណាប៉ុន្តែវាមិនរីកចម្រើនសោះដោយសារតែឯងនឹងវាមិនមានគំនិតល្អល្អវាមិនមានគំនិតឆ្នើមដូចគេចឹងហើយបានវាមិនរីកចម្រើនខ្ញុំកណាខ្ញុំខ្ញុំបាទសូមបញ្ជាក់បន្តិចថាខ្ញុំបានអានសៀវភៅមួយគេហៅ Build to Last មានន័យថាកសាងឲ្យជាប់គង់វង្សចឹងនៅក្នុងសៀវភៅ Build to Last ហ្នឹងការពិតគេចង់និយាយថាមនុស្សយើងរីកចម្រើនហើយធ្វើរឿងអស្ចារ្យបានមិនចាំបាច់រងចាំរហូតដល់យើងមានគំនិតអស្ចារ្យទេហើយក៏យើងមិនចាំបាច់រងចាំថាខ្លួនឯងនឹងក្លាយទៅជាមនុស្សអស្ចារ្យដែរនឹងពីព្រោះគំនិតអស្ចារ្យជាច្រើននៅក្នុងលោកនេះមានហើយកប់ចោលទេនៅពេលដែលវាអត់អ្នកធ្វើហើយដូចគ្នានឹងដែរណាមានមនុស្សអស្ចារ្យជាច្រើននៅពេលដែលមិនបានធ្វើអីនឹងការពិតពួកគាត់ជាមនុស្សធម្មតាទេបើសិនជាបានធ្វើគាត់មិននឹងជាអស្ចារ្យប៉ុណ្ណាទេតែដោយសារតែគាត់រងចាំគំនិតអស្ចារ្យចំคล้ายខ្លួនទៅជាមនុស្សអស្ចារ្យគឺឬក៏រងចាំគេហៅបរោះជីសេះសមកចាំរហូតទៅដល់វ័យកាលមួយនោះគឺវាហួសពេលហ្នឹងហើយវាហួសពេលកម្លាំងកាយក៏វាថយចុះកម្លាំងប្រាជ្ញាក៏វាថយចុះអាកម្លាំងចិត្តនោះវាចាប់ផ្ដើមទន់ជ្រាយណាហើយនៅពេលនោះគឺថាអ្វីអ្វីវាត្រៀមតែថយក្រោយទៅជាលំដាប់ឲ្យទៅចង់បានស្អីរុងរឿងរីកចម្រើនហ្នឹងគឺវាទៅអត់រួចទេដូច្នេះនៅពេលដែលយើងឃើញថារបស់មួយដែលយើងអាចធ្វើបានយើងធ្វើវាទៅហើយធ្វើវាឲ្យល្អបំផុតទៅដូចន័យមួយទៀតនោះគេថាមិនចាំបាច់ចំណាយពេលរកខ្លួនឯងទេបើខ្លួនឯងកំពុងធ្វើអីឲ្យធ្វើអាហ្នឹងឲ្យល្អបំផុតទៅនឹងរកឃើញខ្លួនឯងហើយហើយបើសិនជាអាការងារកំពុងតែនៅក្នុងដៃមិនព្រមធ្វើឲ្យល្អហើយអង្គុយរកខ្លួនឯងឲ្យរកតែមិនឃើញព្រោះយើងមិនដែលឃើញតែយើងបានធ្វើការអីល្អទេមិនដែលបានធ្វើការអីល្អអស្ចារ្យទេបាទដូច្នេះសូមកុំបន្ទោសថាយើងមិនរីកចម្រើនណាគួរតែគិតថាតើវាមកពីយើងរងចាំហើយយើងមិនព្រមធ្វើកិច្ចការដែលយើងកំពុងតែធ្វើហ្នឹងឲ្យបានល្អឥតខ្ចោះឲ្យបានល្អបំផុតហើយបើសិនជាយើងមិនចេះយើងមិនយល់ទេយើងទៅរៀនសូត្របន្ថែមមកណាហើយវាមិនចាំបាច់មានគំនិតរាប់សិបឬរាប់រយទេពីព្រោះនៅក្នុងជីវិតរបស់យើងនេះយើងមានគំនិតល្អតែ2 3យើងធ្វើមួយជីវិតនឹងធ្វើមិនទាំងអស់ផងហើយចុះបើគេឲ្យយើង30ឬ100គំនិតហ្នឹងសួរតែយើងធ្វើអាណាចោលអាណាទីបំផុតចោលអាទាំងអស់អត់មានបានធ្វើអីទេអញ្ចឹងគួរតែមាន1 2ល្អហើយផ្ដោតធ្វើរឿងហ្នឹងឲ្យល្អទៅបាទអញ្ចឹងគឺអ្វីដែលខ្ញុំកណាខ្ញុំចង់ចែកម្លែកលើចំណុចនេះគឺមានតែប៉ុណ្្នឹងជាសង្ខេបសូមអរគុណនិងអរគុណ ចង់ភ្លឺខ្លាំងក៏បាន ភ្លឺល្មមក៏បាន ខំផែនថ្នាំពណ៌ជាតិស្រស់ស្អាតហើយជូតបានយូរ